ល្បិចកញ្ជ្រោងមានដំណាលមកថាមានវេលាមួយនោះជារដូវប្រាំងទឹកត្រពាំងបឹងបួររីងស្ងួតគ្រប់ទីកន្លែងធ្វើឲ្យវងសត្វព្រៃដែលរស់នៅក្នុងព្រៃធំមួយរងគ្រោះព្រោះតែការស្រេកឃ្លាននៅក្នុងព្រៃនោះមានកញ្ជ្រោងមួយស្គមកំប្រឹងព្រោះអត់អាហារយូរថ្ងៃមកហើយកញ្ជ្រោងអង្គុយក្រោមដើមឈើរិះគិតរកមធ្យោបាយដើម្បីចាប់មាន់ទារបស់អ្នកស្រុកដែលនៅក្នុងភូមិក្បែរនោះធ្វើជាចំណីកញ្ជ្រោងអង្គុយគិតមួយសន្ទុះស្រាប់តែស្ទុះងើបស្រែកសប្បាយម្នាក់ឯងជ័យយោនឹកឃើញហើយកញ្ជ្រោងក៏រត់ចូលទៅក្នុងព្រៃនៅពេលដែលវាចេញមកវិញវាកាន់ស្គរអំបោះធុងទឹកព្រមទាំងទ្រង់មួយរនឹងរនងពេញដៃកញ្ជ្រោងរៀបចំសម្អាតទីវាលមួយនៅក្បែរកំពតព្រៃជិតកន្លែងដែលមាន់ទាដើរស្វែងរកចំណីរៀបចំរួចកញ្ជ្រោងឡើងអង្គុយលើគល់ឈើទះស្គរស្រែកច្រៀងលាន់រំពងសំឡេងឡាពេលរាត្រីខែភ្លឺមករំវងលេងមាន់ទាមាន់ត្រង់រូបល្អអស្ចារ្យអញ្ជើញមករំណានៅក្នុងទីធ្លានាំគ្នារំកំសាន្តឡាមាន់ទាឮសំឡេងច្រៀងសំឡេងស្គរគួរឲ្យសប្បាយក៏នាំគ្នារត់ចូលទៅរកកញ្ជ្រោងពួកមេមាន់ក្រមុំនាំគ្នារំកាច់ក្បាច់អួតរៀងដាក់មាន់គោកកញ្ជ្រោងលេងភ្លេងកាន់តែញាប់មាន់ទាផ្អើលមករំកាន់តែច្រើនពួកមាន់ទាទាំងអស់នាំគ្នារំសើចសប្បាយទះស្លាប់បន្តមិនឈប់មួយសន្ទុះធំកញ្ជ្រោងឈប់ទះស្គររួចក៏ទះដៃសរសើរវិញម្ដងល្អណាស់បងមាន់បងទាពូកែរំមែនរំសំទាំងអស់គ្នាតែម្ដងមាន់ទារំលំបែកញើសជោគខ្លួនអស់នៅតែមិនចង់ឈប់ពេលកញ្ជ្រោងឈប់វេស្គរពួកគេនាំគ្នាសម្រាកកម្លាំងឲ្យបាត់ហត់បន្តិចសិនកញ្ជ្រោងសរសើរមាន់ទាមិនដាច់ពីមាត់អ្នកទាំងអស់គ្នាពូកែរំណាស់បងមាន់ក៏រំសមបងទាក៏រំសមឮហើយមាន់ទាមានអំនួតមួយរំពេចអាកុកឆ្លើយភ្លាមរឿងរំនេះពួកខ្ញុំមិនចាញ់អ្នកណាទេបងកញ្ជ្រោងខណៈនោះមេមាន់មួយក្រឡេកឃើញអំបោះក៏សួរកញ្ជ្រោងថាបងកញ្ជ្រោងអំបោះនេះទុកសម្រាប់ធ្វើអ្វីកញ្ជ្រោងធ្វើសម្លេងទន់ភ្លន់តបទៅមាន់វិញអូអំបោះនេះបងយកមកបោះកន្លែងរំឲ្យស្អាតកុំឲ្យដីហុយខ្លាចប្រឡាក់រោមដ៏ល្អរបស់ប្អូនមាន់ជំទង់មួយនិយាយដោយរីករាយបងកញ្ជ្រោងពិតជាមានគំនិតល្អមែនទេក្រមុំមួយក៏សួរកញ្ជ្រោងម្ដងចុះធុងទឹកនោះសម្រាប់ធ្វើអ្វីដែរបងកញ្ជ្រោងដងទឹកហុចឲ្យមាន់ទាផឹកឆ្លើយបណ្ដើធុងទឹកនេះសម្រាប់ដាក់ទឹកឲ្យប្អូនផឹកពេលដែលរំហត់ណែនាំគ្នាផឹកទឹកសិនទៅអាគោកសរសើរកញ្ជ្រោងបងកញ្ជ្រោងពិតជាល្អមែនរៀបចំឲ្យពួកខ្ញុំសពគ្រប់តែម្ដងហើយកូនមាន់មួយសួរកញ្ជ្រោងដោយឆ្ងល់ចុះត្រង់មួយនេះវិញបងយកមកធ្វើអីដែរកញ្ជ្រោងឆ្លើយភ្លាមអូបងភ្លេចប្រាប់ត្រង់នេះបងយកមកទុកធ្វើជាជំរកឲ្យប្អូនពេលដែលមានភ្លៀងធ្លាក់ពួកប្អូនចង់រំដល់ពេលណាក៏មិនភ័យព្រួយដែរមាន់ទានាំគ្នាសរសើរកញ្ជ្រោងគ្រប់គ្នាថាកញ្ជ្រោងនេះពិតជាគិតបានល្អិតល្អន់ណាស់កញ្ជ្រោងចាប់ផ្ដើមទះស្គរបន្តទៀត
មាន់ទាក៏ចូលរាំយ៉ាងសប្បាយហើយនាំគ្នាជួយច្រៀងបន្តថែមទៀត